បាទជម្រាបសួរបងប្អូនទាំងអស់នៅក្នុងបណ្ដាញ YouTube ទាំងអស់បាទថ្ងៃនេះខ្ញុំបាទមានចំណេះដឹងមួយចង់ចែកជូនដល់បងប្អូនទាំងអស់គ្នាបាទដែលចំណេះដឹងនោះតកតងទៅនឹងការយើងដាក់រូបថតនៅលើ App ឬកម្មវិធីនៅលើកម្មវិធីក្រុងទូរស័ព្ទរបស់យើងហ្នឹងបាទឬដាក់រូបថតដាក់ឬដាក់ផូតូហ្នឹងឬរូបដាក់លើ App ហ្នឹងមួយណាដែលយើងឆ្លាញ់បាទApp ណាក៏បានដែរបាទបងប្អូនមិនថា Facebook មិនថា YouTube ឬមួយក៏ Messenger ឬកម្មវិធីក៏ដែរនៅលើអេក្រង់ទូរស័ព្ទអង្គនេះបាទយើងចង់បដូរទៅជារូបថតបាទរូបថតដែលយើងឆ្លាញ់បាទរូបរបស់យើងឬរូបបងប្អូនផូតូរបស់យើងហ្នឹងរូបសង្ស័យអញ្ចឹងណាហើយយើងឆ្លាញ់យើងចង់ដាក់តាំងនៅលើជំនួសឲ្យរូបភាពនេះបាទគឺយើងអាចដាក់បានអញ្ចឹងបងប្អូនកុំភ្លេចជួយចុច Subscribe នៅ Channel របស់ខ្ញុំនេះមួយផងបាទខ្ញុំមានអ្វីផ្លែកផ្លែកឬក៏របស់អីផ្លែកផ្លែកខ្ញុំចែកជូនបងប្អូនទស្សនាបន្តទៀតណាកុំភ្លេចជួយចុច Subscribe មួយផងបាទអញ្ចឹងតោះកុំឲ្យខាត់ពេលយូរបាទឈានដំបូងបងប្អូនត្រូវចុចចូលក្នុងកម្មវិធី Savory បាទនេះ Savory នេះបងប្អូនចុចលើកម្មវិធី Savory មកណាបន្ទាប់ពីបងប្អូនចុចចូលក្នុងកម្មវិធី Savory ហើយបន្ទាប់មកបងប្អូនចុច search បាទបងប្អូនត្រូវ search ពាក្យមួយដែលមានឈ្មោះថាMicon បាទបងប្អូនបាទគឺអក្សរ M អក្សរ I អក្សរ C អក្សរ O អក្សរ N បាទនេះ Micon បន្ទាប់មកបងប្អូនចុច Google បាទបងប្អូនចុច Google ហើយពេលបងប្អូនចុច Google វានឹងចេញបែបនេះបាទបើបងប្អូនចុច Google មកវានឹងចេញបែបនេះបន្ទាប់មកបងប្អូនចុចពាក្យថាលើសញ្ញាបូកនេះបាទបងប្អូនចុចលើសញ្ញាបូកនេះទៅបាទនេះបាទបងប្អូនចុចលើសញ្ញាបូកនេះបន្ទាប់មកវានឹងចេញផ្ទាំង3បែបនេះបាទឲ្យបងប្អូនជ្រើសរើសបាទគឺមាន Take Photo និង Photo Library បាទ Photo Library នឹងហើយនឹង browser បាទអញ្ចឹងបងប្អូនអ្វីដែលខ្ញុំចង់ណែនាំបងប្អូនឲ្យនោះគឺយើងជ្រើសរើសយកពាក្យថា photo library បាទអូខេនៅកដាលហ្នឹងបាទខ្ញុំចង់និយាយចុចលើនឹងមកបាទបន្ទាប់ពីចុចហើយវានឹងចេញបែបនេះអូបងប្អូនជ្រើសបាទនេះគឺមាន photo រូបថតរបស់យើងហ្នឹងបងប្អូនឆ្លាញ់រូបថតវិញណាបងប្អូនជ្រើសមកឥឡូវខ្ញុំសូមឧទាហរណ៍ឲ្យខ្ញុំចុចចេះបាទខ្ញុំសូមជ្រើសយកពាក្យរូបថតនេះអូខេបាទវានឹងចេញផ្ទាំងបែបនេះអញ្ចឹងកន្លែងនេះកន្លែងសញ្ញាព្រួញរៀងវងមូលនោះបងប្អូនអានឹងយើងអាចបង្វិលរូបថតរបស់យើងបាទនេះអូខេបងប្អូនមើលណាយើងចុចលើនោះវាអាចបង្វិលតាមទិសដៅដែលយើងចង់បានឆ្លាញ់ណាបាទទី1ទី2យើងអាចស្រេទៅឆ្វេងទៅស្ដាំឬក៏ទៅលើទៅក្រោមតាមអ្វីដែលយើងចង់បានយើងគិតថាវាចំប្លង់របស់យើងទៅចង់បានហើយអូខេបាទបន្ទាប់មកបងប្អូនមើលខាងក្រោមគ្លេមើលក្រោមដាក់ពាក្យថា look good niche បាទ look good niche អញ្ចឹងយើងចុចលើពាក្យថា look good niche នោះមកតោះមកវាមានអេបច្រើននៅលើនេះបាទវាមានច្រើនអញ្ចឹងមានច្រើនមាន call មាន SMS មានអីច្រើនទៀតអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញឬក៏ណែនាំដល់បងប្អូននោះគឺយើងជ្រើសរើសយកពាក្យថា open and app បាទគឺនៅចន្លោះជួរទី3បាទអញ្ចឹងយើងចុចលើនឹងមកអូខេបាទបន្ទាប់ពីយើងចុចអញ្ចឹងវានឹងលូតចេញកឡុន2បាទឡុន2នេះខាងលើname your micon មកខាងក្រោមដាក់ choose an app to open អញ្ចឹងបងប្អូនត្រូវចុចលើក្លូនខាងលើបាទក្លូនទី1 name your icon បាទចុចលើពាក្យនឹងមក micon ហ្នឹងស្គីសំទូខ្ញុំមកបន្តមកបងប្អូនសរសេរពាក្យឈ្មោះ app បាទនៅក្នុង user របស់យើងហ្នឹងបាទ app មួយណាក៏បានដែរដែលបងប្អូនចង់ដាក់រូបថតដែលបងប្អូនចូលមិញមិញបាទគឺចង់យកទៅដាក់ហ្នឹងក្នុង app មួយណាក៏បានដែរមិនថា Facebook ថា Facebook បងប្អូនសរសេរ Facebook មក YouTube បងប្អូន YouTube Savory សរសេរ Savory មកឥឡូវខ្ញុំឧទាហរណ៍បងប្អូនមើលខ្ញុំជ្រើសយក YouTube ទៅចោះអញ្ចឹងខ្ញុំសរសេរពាក្យថា YouTube យូអូខេនេះ YouTube បាទខ្ញុំសរសេរពាក្យថា YouTube បាទបន្ទាប់បន្តទៀតបងប្អូនត្រូវមើលកន្លងខាងក្រោមគេបាទ choose an app to open បាទបងប្អូនចុចលើខាងក្នុងខាងក្រោមគេនឹងមកបន្ទាប់មកវានឹងចេញបែបនេះបន្ទាប់ពីវាចេញបែបនេះបងប្អូនក៏លេខមកមើលពាក្យអំបញ្ញមិញមកគឺ YouTube បាទខ្ញុំបាទខ្ញុំជ្រើសរើសយកពាក្យ YouTube អញ្ចឹងខ្ញុំចុចលើ YouTube បើបងប្អូន
ជ្រើសយកនៅប្រៅសើមិនបងប្អូនចុចលើប្រៅសើមិននឹងមកបានអញ្ចឹងអំបាញ់មិញខ្ញុំសរសេរ YouTube ឥឡូវខ្ញុំចុចលើ YouTube អូខេមកបន្តពីយើងចុចលើ YouTube មកវានឹងចេញប្របេតនេះបន្តមកបងប្អូនមើលក្រឡោនខាងក្រោមគេបងអស់បាទគេដាក់ថា great almost done បាទខ្ញុំអត់សូវប៉ែនអានទេអធិស្ឋានផងបាទដល់ខាងក្រោមគេនឹងបងប្អូនចុចលើក្រឡោនខាងក្រោមគេមកបាទចាំបន្តិចបាទបន្តមកវានឹងចេញបែបនេះនេះជាជំហានចុងក្រោយហើយបាទអញ្ចឹងបើមនុស្សពេលលើចេញបែបនេះបងប្អូនក្រឡេកមកមើលខាងក្រោយនៃទូរស័ព្ទរបស់យើងបាទខាងក្រោមគេបងអស់បាទបងប្អូនក្រឡេកមកមើលប្រអប់4ជ្រុងហើយមានសញ្ញាព្រួញបាញ់ឡើងលើបាទបងប្អូនចុចលើនឹងមកបាទចុចលើសញ្ញាព្រួញបាញ់ឡើងលើមកបាទចុចមកបន្តមកវានឹងលូតបែបនេះវាឲ្យយើងជឿរឹសបងប្អូនត្រូវដើជឿរឹសរកមើលដែលរមើពាក្យមួយដែលគេដាក់ថានេះដាក់ថា add to home screen បាទបងប្អូនមើលទៅ add to home screen បាទគឺមានសញ្ញាបូកហ្នឹងបាទបងប្អូនចុចលើនឹងមកបាទបន្តមកវានឹងលូតចេញបែបនេះបាទបន្តមកបងប្អូនក៏លេខទៅមើលខាងស្ដាំនៃទូរស័ព្ទរបស់យើងគឺមានដាក់ពាក្យថា add បងប្អូនចុចលើពាក្យ add មកបាទចុច add មក add អូខេបងប្អូនក៏លេខមកមើលលើទូរស័ព្ទរបស់បងប្អូនវិញបាទនេះនេះបងប្អូននេះឃើញទេបងប្អូននេះបាទគឺមានដាក់ពាក្យថា YouTube បាទគឺមានរូបដែលខ្ញុំដាក់អំបញ្ញមិញនេះគឺចេញ YouTube ហើយឥឡូវខ្ញុំសាកចុចលើនឹងមើលតើវាចេញ YouTube ដែរអត់បាទអូខេយេចេញបាទគឺចេញ YouTube ហើយបាទបងប្អូនបាទថ្ងៃនេះមានរំថាសគឺចេញ YouTube ហើយអូខេបាទនេះមិនថា YouTube ឬក៏កម្មវិធីអីផ្សេងផ្សេងដែលនៅលើនឹងបងប្អូនអាចដូរឬក៏ដាក់រូបភាពបានតាមចិត្តបាទបាទអរគុណច្រើនបងប្អូនបានទស្សនាវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេកុំភ្លេចជួយចុច Subscribe Channel ខ្ញុំមួយផងខ្ញុំមានចំណេះដឹងថ្មីថ្មីខាងក្រោយបន្តទៀតខ្ញុំនឹងធ្វើការចែកជូនបងប្អូនទាំងអស់គ្នាទៀតបាទបាទបើមានសំណួរឬមួយក៏អីផ្សេងអាច Comment នៅខាងក្រោមបានបាទអរគុណច្រើនបាទជម្រាបលា